អូយបានមកបានមកនេះហើយយ៉ាយ៉ាដាក់ហោបានបោកទុកមួយសិនបានទេអស់ហើយបើកអស់ហើយបាក់គ្រីមកណាកាស្មាគូអេណាស្មៅដល់ស្មៅនេះអេណាស្មៅអីអត់មានទេមកកាត់ស្មៅបានច្បើងអើលេហើយចុកកាមេរ៉ានេះម្ចាស់ស្រែមើលមើលម្ចាស់ស្រែតិចហ្នឹងហ៎